ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានជាដំបូងនេះគឺរដ្ឋមន្ត្រីក្រសួងមហាផ្ទៃណែនាំរដ្ឋបាលខេត្តជាប់ព្រំដែនឲ្យបន្តពង្រឹងកិច្ចសហការល្អជាមួយភាគីថៃថ្លែងក្នុងឱកាសជួបសំណេះសំណាលជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីនគរបាលអន្តរប្រវេសន៍ប្រចាំប៉ុស្តិ៍ច្រកទ្វារព្រំដែនអន្តរជាតិខេត្តប៉ៃលិននាព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024អាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានណែនាំរដ្ឋបាលខេត្តប៉ៃលិននិងបណ្ដារដ្ឋបាលខេត្តជាប់ព្រំដែនប្រទេសថៃផ្សេងទៀតឲ្យយកចិត្តទុកដាក់ពង្រឹងកិច្ចសហការជាមួយអាជ្ញាធរខេត្តថៃជាប់ព្រំដែនប្រទេសកម្ពុជាឲ្យបានល្អដើម្បីថែរក្សាបរិយាកាសមិត្តភាពផលប្រយោជន៍ជាតិនិងប្រជាជនទាំងសងខាងបាទតាមអាយឧត្តមអភិសន្តិបណ្ឌិតក្រមប្រឆាំងជ្រុលនិយមខ្មែរនៅក្រៅប្រទេសមួយក្តាប់តូចនិងក្រមប្រឆាំងជ្រុលនិយមថៃខ្លះបានព្យាយាមយកកិច្ចការព្រំដែនដែលរាជរដ្ឋាភិបាលនៃប្រទេសទាំងពីរបាននិងកំពុងរួមគ្នាដោះស្រាយដោយសន្តិវិធីទៅធ្វើជាឈ្នន់នយោបាយថ្មីមួយទៀតដើម្បីបញ្ឆេះឲ្យមានការប្រឈមមុខដាក់គ្នារវាងជាតិនិងប្រជាជនប្រទេសទាំងពីរនិងក៏ដើម្បីសម្រេចមហិច្ឆតាដណ្ដើមអំណាចតាមវិធីសាស្ត្រផ្សព្វផ្សាយអត្ថាធិប្បាយចោតប្រកាន់និងបំផុសបំផលនៅព័ត៌មានមិនពិតទាំងលើបណ្ដាញសង្គមនិងតាមប្រព័ន្ធផ្សព្វផ្សាយគ្មានវិជ្ជាជីវៈគួរគាត់សម្គាល់ថាដើម្បីជំរះមន្ទិលពាក់ព័ន្ធផ្សព្វផ្សាយបំពុលរបស់ក្រមប្រឆាំងជ្រុលនិយមនាព្រឹកថ្ងៃដ៏ដែលនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងបច្ចុប្បន្នជាប្រធានព្រឹទ្ធសភានិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានមានប្រសាសន៍គូបញ្ជាក់អំពីគោលជំហរនៃការខិតខំចរចាដោះស្រាយបញ្ហាព្រំដែនគោកនិងទឹកដោយសន្តិវិធីរវាងរាជរដ្ឋាភិបាលនៃប្រទេសទាំងពីរដើម្បីធានារក្សានូវមិត្តភាពនិងកិច្ចសហប្រតិបត្តិការដែលនាំមកនូវផលប្រយោជន៍ដល់ជាតិនិងប្រជាជនទាំងសងខាងសូមបញ្ជាក់ថាក្រៅពីជំនួបសំណេះសំណាលជាមួយថ្នាក់ដឹកនាំខេត្តមន្ត្រីរាជការនិងកងកម្លាំងជំនោះរដ្ឋបាលខេត្តប៉ៃលិនអាយដាមអភិសន្តិបណ្ឌិតសសុខាក៏បានចូលពិនិត្យកន្លែងបំពេញការងាររបស់មន្ត្រីពាក់ព័ន្ធនិងបានអញ្ជើញពិនិត្យទីតាំងសាងសង់ស្ពានមិត្តភាពកម្ពុជាថៃដែលនៅទីនោះមានការចូលរួមនិងទទួលស្វាគមន៍យ៉ាងរាក់ទាក់ពីអាយដាមអនុធិនឆានៈវីរៈគុណឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃថៃប្រមុខក្រសួងមហាផ្ទៃកម្ពុជាថៃនិងមន្ត្រីជាន់ខ្ពស់ប្រទេសទាំងពីរក៏បានអញ្ជើញពិសារអាហារសាមគ្គីនៅក្នុងខេត្តចន្ទបុរីក្នុងបរិយាកាសប្រកបដោយមិត្តភាពផងដែរសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះគឺមន្ត្រីក្រសួងទេសចរថ្លែងថាការងារត្រៀមរៀបចំពិធីបុណ្យសមុទ្រលើកទី11ឆ្នាំ2024សម្រេចបានក្នុងរង្វង់ 45%យោងតាមស្មារតីកិច្ចប្រជុំគណៈកម្មការអន្តរក្រសួងដើម្បីត្រួតពិនិត្យវឌ្ឍនភាពការងារត្រៀមរៀបចំពិធីបុណ្យសមុទ្រលើកទី11ឆ្នាំ2024នៅខេត្តកំពតបានបញ្ជាក់ថាគ្រប់អនុគណៈកម្មការទាំងអស់អនុវត្តការងាររបស់ខ្លួនសម្រេចបានក្នុងរង្វង់ 45% ហើយខណៈដែលឯកឧត្តមរដ្ឋមន្ត្រីក្រសួងទេសចរជំរុញឲ្យគ្រប់អនុគណៈកម្មការត្រូវពន្លឿនការងាររៀបចំឲ្យរួចរាល់ទាន់ពេលវេលានិងមានភាពតាក់ទាញភ្ញៀវជាតិនិងអន្តរជាតិយោងតាមរបាយការណ៍របស់រដ្ឋលេខាធិការដ្ឋាននៃក្រសួងទេសចរបានបញ្ជាក់ថាអនុគណៈកម្មការនីមួយៗបានខិតខំបំពេញការងារបានល្អ
ដើម្បីធ្វើឲ្យព្រឹត្តិការណ៍បុណ្យសមុទ្រឆ្នាំនេះមានភាពសម្បូរបែបនិងទាក់ទាញជាងឆ្នាំមុនៗហើយក្នុងនោះការងារក្លឹបផ្សារការផ្សព្វផ្សាយការងាររៀបចំស្តង់ពិព័រណ៍បុណ្យសមុទ្រសិល្បៈតន្ត្រីកីឡាសន្តិសុខសម្ដាប់ធ្នាប់និងសង្គ្រោះបន្ទាន់ជាដើមបានត្រៀមរៀបចំផែនការរុចរាល់និងអនុវត្តបានប្រមាណរង្វង់ 45% ហើយអាយដាមហួតហាក់រដ្ឋមន្ត្រីក្រសួងទេសចរបានបញ្ជាក់ថាព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអអំបុកកន្លងទៅនេះជាមោទនភាពជាតិមួយដែលកម្ពុជារៀបចំបានល្អទាំងសោភ័ណភាពសុវត្ថិភាពនិងភាពសប្បាយរីករាយហើយក្នុងរយៈពេល3ថ្ងៃមានទេសចរទស្សនាកំសាន្តប្រមាណ7.8លាននាក់ក្នុងនោះទេសចរអន្តរជាតិ 89,296 នាក់ដោយឡែកសម្រាប់ព្រឹត្តិការណ៍បុណ្យសមុទ្រលើកទី11នៅខេត្តកំពតដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី13ដល់15ខែធ្នូខាងមុខនេះអាយដាមរដ្ឋមន្ត្រីនឹងរៀបចំឲ្យចេញជាលក្ខណៈចម្រុះជាតិសាសន៍ទាំងអ្នកចូលរួមស្តង់ពិព័រណ៍និងផ្ទាំងទស្សនីយភាពសិល្បៈផ្សេងផ្សេងជាដើមដើម្បីបន្តផ្សព្វផ្សាយកម្ពុជាទៅឆាកអន្តរជាតិមួយកម្រិតបន្ថែមទៀតដូច្នេះអនុគណៈកម្មការទាំងអស់ត្រូវពន្យល់ការងាររបស់ខ្លួនឲ្យបានរួចរាល់ឆាប់រហ័សទាន់ពេលវេលាកំណត់ពាក់ព័ន្ធនឹងបញ្ជីសមាជិកគណៈតំណាងភ្ញៀវកិត្តិយសជាតិអន្តរជាតិដែលចូលរួមក្នុងពិធីបុណ្យសម្បត្តិខាងមុខតាមការប៉ាន់ស្មានថាមានប្រហែល3,500នាក់ហើយនៅក្នុងនោះ VIP 700នាក់កិច្ចប្រជុំបុណ្យសម្បត្តិលើកនេះយើងខ្ញុំមានគោលដៅធ្វើការរំលឹកបាទឲ្យមានលក្ខណៈផ្លែកពីឆ្នាំមុនតាមរយៈការភ្ញៀវនេះមកស្ពីភីវដែលចូលរួមឲ្យមានលក្ខណៈជា particular ពីគ្រប់ចម្រុះគ្រប់ផ្នែកគ្រប់ផ្នែកគ្រប់ទីថាមិនថារហូតដល់គ្រប់ជាតិសាសន៍ទេតែឲ្យបានជាតិសាសន៍ចូលរួមឲ្យបានច្រើនហើយភីវមកទេតែមានតែចិត្តទេបាទមានភីវចិត្តអឺរ៉ុបមូស្លីមណាបាទឥណ្ឌាឡាមានតកាជីមានតអរ៉ុបមានតអូក្រូទ្វីបបាទអញ្ចឹងឆ្នាំនេះយើងខ្ញុំបានសហការជាមួយខាងអង្គទូជាមួយនឹងខាងវិស័យឯកជនអញ្ជើញភ្ញៀវចម្រុះជាតិសាសន៍ចូលរួមហើយតាមស្តង់ដារដូចគ្នាបាល់ទីកាដឺនេះគឺយើងរំលឹកលើសមាជិកចូលរួមទី2តាមស្តង់ទី3តាមផ្ទាំងសិល្បៈផ្ទាំងទស្សនវិជ្ជាបាទអាយុដមម៉ៅធនិនអភិបាលខេត្តកំពតបានបញ្ជាក់ថាសម្រាប់អាជ្ញាធរខេត្តកំពតបានត្រៀមតុបតែងលម្អក្រុងរួចរាល់អស់ហើយរងចាំតែការណែនាំដើម្បីដំឡើងខ្លោងទ្វារស្វាគមន៍ចំនួន3នៅលើផ្លូវជាតិចូលក្រុងកំពតពីខាងខេត្តព្រះសីហនុ1កែប1និងភ្នំពេញ1ប៉ុណ្ណោះបើតាមការបញ្ជាក់របស់អាយុដមរដ្ឋមន្ត្រីក្រសួងទេសចរថាពេលវេលារៀបចំបុណ្យសមុទ្រនៅរក្សាដដាលប៉ុន្តែកម្មវិធីបើកជាផ្លូវការនឹងត្រូវធ្វើឡើងនៅថ្ងៃទី13ខែធ្នូវិញក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតបច្ច័នមនីហ៊ុនម៉ាណែតហើយកិច្ចប្រជុំដូចគ្នានេះនឹងធ្វើឡើងចុងក្រោយម្ដងទៀតនៅថ្ងៃទី5ខែធ្នូខាងមុខទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីក្រុមប្រឹក្សាក្រុងស្រុកទាំង13ក្នុងខេត្តកណ្ដាលទទួលបានវគ្គបណ្ដុះបណ្ដាលតម្រង់ទិសស្ដីពីការគ្រប់គ្រងរដ្ឋបាលតាមបែបវិមជ្ឈការនិងវិសាហមជ្ឈការពីរដ្ឋបាលខេត្តនេះ
ក្រុមប្រឹក្សាក្រុងស្រុកទាំង13ក្នុងខេត្តកណ្ដាលដែលបានជាប់ឆ្នោតថ្មីក្នុងអាណត្តិទី4ទទួលបានវគ្គបណ្ដុះបណ្ដាលតម្រង់ទិសស្ដីពីការគ្រប់គ្រងរដ្ឋបាលតាមបែបវិមជ្ឈការនិងវិសហមជ្ឈការពីរដ្ឋបាលខេត្តនេះថ្លែងនៅក្នុងវគ្គបណ្ដុះបណ្ដាលនេះឯកឧត្តមនូសាខនប្រធានក្រុមប្រឹក្សាខេត្តកណ្ដាលបញ្ជាក់ថាដោយមើលឃើញពីតួនាទីយ៉ាងសំខាន់របស់ក្រុមប្រឹក្សាក្រុងស្រុកក្នុងកិច្ចអភិវឌ្ឍមូលដ្ឋាននិងការផ្តល់សេវាសាធារណៈនិងសេវារដ្ឋបាលនៅមូលដ្ឋានទើបរដ្ឋបាលខេត្តកណ្ដាលសហការជាមួយសមាគមក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់ខេត្តកណ្ដាលបានខិតខំរៀបចំបើកវគ្គបណ្ដុះបណ្ដាលវគ្គតម្រង់ទិសស្ដីពីការគ្រប់គ្រងរដ្ឋបាលតាមបែបវិមជ្ឈការនិងវិសហមជ្ឈការដ៏មានសារៈសំខាន់នេះឡើងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សានៃរដ្ឋបាលគ្រប់ថ្នាក់នៅថ្នាក់ក្រោមជាតិគឺជាដំណើរការសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិដែលមានគោលបំណងរួមមានទី1ដើម្បីពង្រឹងដំណើរការលទ្ធិប្រជាធិបតេយ្យសេរីពហុបកឲ្យចាក់គ្រឹះរហូតដល់ថ្នាក់មូលដ្ឋានទី2ការផ្លាស់ប្តូររចនាសម្ព័ន្ធនិងប្រព័ន្ធគ្រប់គ្រងរដ្ឋបាលថ្នាក់ក្រោមជាតិតាមរយៈគោលនយោបាយវិមជ្ឈការនិងវិសហមជ្ឈការទី3ការលើកកម្ពស់ការចូលរួមនិងភាពជាម្ចាស់របស់ប្រជាពលរដ្ឋក្នុងការអភិវឌ្ឍមូលដ្ឋានសម្ដៅកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់គុណភាពនៃជីវិតរបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះគឺវេទិកាថ្នាក់ខេត្តស្ដីពីកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការដើម្បីសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2050នៅខេត្តពោធិ៍សាត់ត្រូវបានបញ្ចប់វេទិកាថ្នាក់ខេត្តស្ដីពីការអនុវត្តកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការដើម្បីសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2050ដែលរៀបចំឡើងដោយរដ្ឋបាលសាលាខេត្តពោធិ៍សាត់ត្រូវបានបញ្ចប់នាព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024បន្ទាប់ពីបានដំណើរការអស់រយៈពេល2ថ្ងៃវេទិកានេះមានគោលបំណងពិគ្រោះនិងពិភាក្សារវាងរាជរដ្ឋាភិបាលជាមួយរដ្ឋបាលថ្នាក់ក្រោមជាតិដើម្បីរួមគ្នាវិដំឡៃពីវឌ្ឍនភាពបញ្ហាប្រឈមនិងរកដំណោះស្រាយព្រមទាំងដាក់ចេញនូវការតម្រង់ទិសគោលនយោបាយសម្រាប់សម្រួចការអនុវត្តកម្មវិធីកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការជាមូលដ្ឋានគ្រឹះឈ្មោះសម្រាប់បានចក្ខុវិស័យកម្ពុជាឆ្នាំ2050ឲ្យក្លាយជាប្រទេសមានចំណូលខ្ពស់ដោយវេទិកានេះធ្វើឡើងរយៈពេល3ឆ្នាំម្ដងចាប់អនុវត្តពីឆ្នាំ2024នេះតទៅថ្លែងក្នុងឱកាសបិទវេទិកាអាយដាមខូរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានលើកឡើងថាតាមរយៈការធ្វើបទបង្ហាញលើប្រធានបទសំខាន់ៗដែលលើកឡើងដោយរដ្ឋបាលឃុំសង្កាត់ស្រុកក្រុងមន្ទីរអង្គភាពអង្គការសង្គមស៊ីវិលទទួលបានសំណើសំណុំពរនិងបញ្ហាប្រឈមរដ្ឋបាលឃុំសង្កាត់មានចំនួន13ក្នុងនោះដោះស្រាយដោយរដ្ឋបាលខេត្តចំនួន3និងស្នើទៅថ្នាក់ជាតិចំនួន10បញ្ហាប្រឈមរបស់រដ្ឋបាលស្រុកក្រុងចំនួន15ដោះស្រាយដោយរដ្ឋបាលខេត្តចំនួន4និងស្នើទៅថ្នាក់ជាតិចំនួន11និងបញ្ហាប្រឈមរបស់មន្ទីរអង្គភាពមានចំនួន16ដោះស្រាយកម្រិតរដ្ឋបាលខេត្តបានចំនួន6និងស្នើទៅថ្នាក់ជាតិចំនួន10អាយុដំបានថ្លែងបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាបានបន្តបដិញ្ញាគាំទ្រអនុវត្តគោលនយោបាយកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការសម្ដៅដល់ដំណើរការផ្ទេរធនធានមុខងារមករដ្ឋបាលថ្នាក់ក្រោមជាតិតាមរយៈគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យ
ដោយផ្ដោតលើការរៀបចំឡើងវិញនៅរចនាសម្ព័ន្ធគ្រប់គ្រងរដ្ឋបាលថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិទាំងនេះមានគោលដៅក្នុងការចូលរួមថែរក្សាសន្តិភាពនិងស្ថិរភាពនយោបាយបង្កើតឲ្យមានមូលដ្ឋានគ្រឹះលើកកម្ពស់ការផ្ដល់សេវាសាធារណៈឆ្លើយតបទៅតាមតម្រូវការរបស់ប្រជាពលរដ្ឋចំគោលដៅទាន់ពេលវេលាមានប្រសិទ្ធភាពនិងតម្លាភាពអាយដាមខូរីដាបានលើកឡើងទៀតថាផ្អែកតាមបទពិសោធន៍និងភាពជោគជ័យនៃគណៈតម្រង់គ្រប់ថ្នាក់ស្របតាមគោលបំណងរបស់រាជរដ្ឋាភិបាលកម្ពុជាបានពង្រឹងវិសាលភាពនិងបានដាក់ឲ្យអនុវត្តលិខិតបទដ្ឋានគតិយុត្តជាច្រើនជាពិសេសកម្មវិធីជាតិរយៈពេល10ឆ្នាំដំណាក់កាលទី1និងទី2ដែលកំពុងអនុវត្តយ៉ាងសកម្មនៅថ្នាក់ក្រោមជាតិលោកចំទាវនាយិកានាយកដ្ឋានធនធានមនុស្សកាកបាទក្រហមកម្ពុជាបានស្នើដល់គ្រប់សាខាឲ្យចូលរួមបង្ការទប់ស្កាត់ការកេងប្រវ័ញ្ចផ្លូវភេទលើកុមារតាមប្រព័ន្ធអនឡាញឲ្យមានប្រសិទ្ធភាពដើម្បីរក្សាសុវត្ថិភាពកុមារទាំងពេលនៅផ្ទះសាលារៀនកន្លែងធ្វើការនិងពេលកុមារប្រើប្រាស់ប្រព័ន្ធអនឡាញដើម្បីរៀនសូត្រទំនាក់ទំនងនិងកំសាន្តអ្នកជំនាញថាកុមាររងគ្រោះតាមប្រព័ន្ធអនឡាញពិបាកក្នុងការជួយសង្គ្រោះឲ្យទាន់ពេលណាស់មានប្រសាសន៍នៅក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាលស្ដីពីបរិយាបន្នពិការភាពនិងបង្ការទប់ស្កាត់ការកេងប្រវ័ញ្ចផ្លូវភេទលើកុមារតាមប្រព័ន្ធអនឡាញដែលបានធ្វើឡើងនៅសាលប្រជុំខេត្តកំពតនាព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2024លោកជំទាវសោមសេរីវត្តនាយិកានាយកដ្ឋានធនធានមនុស្សបានគូបញ្ជាក់ថាដោយសារកាកបាទក្រហមកម្ពុជាជាសមាជិកក្រុមប្រឹក្សាជាតិដើម្បីកុមារផងនិងយោងតាមផែនការយុទ្ធសាស្ត្រ 2021-2030 របស់កាកបាទក្រហមកម្ពុជាស្ដីពីការងារបរិយាបន្ននិងលើកកម្ពស់សុវត្ថិភាពកុមារដែលជាការងារចំពោះមុខផងទើបវគ្គបណ្ដុះបណ្ដាលស្ដីពីបរិយាបន្នពិការភាពនឹងបង្ការទប់ស្កាត់ការកេងប្រវ័ញ្ចផ្លូវភេទលើកុមារតាមប្រព័ន្ធអនឡាញដែលមានរយៈពេល2ថ្ងៃត្រូវបានរៀបចំឡើងដើម្បីបញ្ជ្រាបការយល់ដឹងនិងបំផុសឲ្យរួមគ្នាការពារកុមារឲ្យមានសុវត្ថិភាពទាំងនៅផ្ទះសាលារៀនកន្លែងធ្វើការរួមទាំងសុវត្ថិភាពពេលកុមារប្រើប្រាស់ប្រព័ន្ធអនឡាញដើម្បីរៀនសូត្រទំនាក់ទំនងនិងការកំសាន្តលោកជំទាវបន្តថាបច្ចុប្បន្នការកេងប្រវ័ញ្ចផ្លូវភេទលើកុមារតាមប្រព័ន្ធអនឡាញនៅតែជាបញ្ហាប្រឈមនិងប៉ះពាល់ជាអវិជ្ជមានធ្ងន់ធ្ងរលើកុមារស្ត្រីក្មេងស្រីតាមរយៈការប្រើប្រាស់បច្ចេកវិទ្យាដោយមិនបានដឹងពីវិធីសាស្ត្រការពារខ្លួនពីការឆបោកកេងប្រវ័ញ្ចនិងរំលោភបំពានគ្រប់ទម្រង់របស់ជនខិលខូចដូច្នេះលោកជំទាវស្នើដល់នាយកនិងមន្ត្រីថ្នាក់កណ្ដាលសាខាយុវជននិងអ្នកស្ម័គ្រចិត្តមកពី9ខេត្តត្រូវយកចិត្តទុកដាក់ស្ដាប់បទបង្ហាញហើយពេលត្រឡប់ទៅវិញសូមពិភាក្សាគ្នាដាក់ចេញនៅផែនការពង្រឹងការអនុវត្តគោលនយោបាយការពារកុមារនៅតាមសាខានីមួយៗដោយបន្សាំជាមួយផែនការថ្នាក់ជាតិដើម្បីការពារកុមារពីការកេងប្រវ័ញ្ចគ្រប់រូបភាពបង្កើនឱកាសឲ្យកុមារទទួលបានសិទ្ធិជាមូលដ្ឋានទាំង4រួមមានសិទ្ធិរស់រានមានជីវិតសិទ្ធិក្នុងការអភិវឌ្ឍសិទ្ធិទទួលបានការការពារនិងសិទ្ធិការចូលរួមដោយគ្មានការរំលោភបំពាននិងការភ័យខ្លាច
រដ្ឋបាលក្រុងតាខ្មៅរៀបចំសិក្ខាសាលាសមាហរណកម្មកម្មវិធីវិនិយោគ3ឆ្នាំរំកិលសម្ដៅជួយអភិវឌ្ឍមូលដ្ឋានឲ្យកាន់តែមានការរីកចម្រើនថ្លែងបើកសិក្ខាសាលានេះលោកប៊ុនផេងអភិបាលរងខេត្តកណ្ដាលបានបញ្ជាក់ថាសិក្ខាសាលានេះគឺជាការរួមចំណែកគាំទ្រឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតក្នុងការអនុវត្តផែនការអភិវឌ្ឍរយៈពេល5ឆ្នាំតាមរយៈការរៀបចំកម្មវិធីវិនិយោគ3ឆ្នាំរំកិលរបស់ក្រុមប្រឹក្សាឃុំសង្កាត់លោកបន្តថាចំពោះឃុំសង្កាត់ជារៀងរាល់ឆ្នាំចំនួនគម្រោងជាតម្រូវការអាទិភាពដែលបានស្នើឡើងមានការកើនឡើងជាលំដាប់ស្របតាមនិន្នាការនៃការអភិវឌ្ឍរបស់ប្រទេសជាតិហើយសិក្ខាសាលាសមាហរណកម្មកម្មវិធីវិនិយោគ3ឆ្នាំរំកិលឃុំសង្កាត់នៅថ្នាក់ក្រុងស្រុកចាប់តាំងពីឆ្នាំ2003រហូតដល់ឆ្នាំ2024ចំនួនគម្រោងស្នើឡើងជាច្រើននិងទទួលបានការគាំទ្រជាបន្តបន្ទាប់ជាក់ស្ដែងគម្រោងស្នើឡើងនៅទូទាំងខេត្តឆ្នាំ2023សម្រាប់អនុវត្តឆ្នាំ2024មាន3928គម្រោងទទួលបានការគាំទ្រតាមរយៈការចុះកិច្ចព្រមព្រៀងបណ្ដោះអាសន្នចំនួន2578គម្រោងស្មើនឹង 66% លោកខឹមសំភារអភិបាលក្រុងតាខ្មៅបានបញ្ជាក់ថាឆ្លងតាមរយៈការចុះកិច្ចព្រមព្រៀងបណ្ដោះអាសន្នរវាងសង្កាត់ក្រុងជាមួយមន្ទីរជំនាញជុំវិញខេត្តអង្គការនានាគម្រោងទទួលបានការគាំទ្រសរុបមានចំនួន126គម្រោងចែកជា1ការគាំទ្រលើកម្មវិធីវិនិយោគសង្កាត់ទទួលបានការគាំទ្រសរុបចំនួន113គម្រោងលើ437គម្រោងស្មើនឹង 25 កណ្ដាក់សញ្ញា 85% ក្នុងនោះក្នុងគម្រោងស្មើនឹង 23 កណ្ដាក់សញ្ញា 56% ក្រៅគម្រោងស្មើនឹង 2 កណ្ដាក់សញ្ញា 28% 2ការគ្រប់គ្រងលើកម្មវិធីវិនិយោគក្រុងសរុបការគ្រប់គ្រងបានចំនួន13គម្រោងលើ135គម្រោងស្មើនឹង9កណ្ដាក់សញ្ញា 62% ក្នុងនោះរដ្ឋបាលខេត្តកណ្ដាល8គម្រោងស្មើនឹង5កណ្ដាក់សញ្ញា 93% មន្ទីរសាធារណការនិងដឹកជញ្ជូនខេត្ត2គម្រោងស្មើនឹង1កណ្ដាក់សញ្ញា 48%មន្ទីរកសិកម្មខេត្ត2គម្រោងស្មើនឹង1កណ្ដាក់សញ្ញា 48% និងមន្ទីរបរិស្ថានខេត្ត1គម្រោងស្មើនឹង0កណ្ដាក់សញ្ញា 74% ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានជាតិដែលលោកអ្នកទៅបានទស្សនាមុននេះបានដល់ទីបញ្ចប់នៅវគ្គបន្តលោកអ្នកនឹងបានទស្សនាព័ត៌មានអន្តរជាតិសំខាន់សំខាន់វិញម្ដងខណៈនេះខ្ញុំបាទរួមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមជម្រាបលា